Vì bóng ổn ngày nay nhung mong riêng bóng ổn từ là việc người về ca vềប្រាក់ពីធនាគារ AC ដុល្លារតនចិត្តទៅធនាគារ AC ដុល្លារតនចិត្តដូចគ្នាបាទគាត់តែបងប្អូនសូមមុនដំបូងបងប្អូនចូលទៅក្នុង app របស់ AC ដុល្លារតនចិត្តហ្នឹងបាទហើយបន្តមកបងប្អូនចូលទៅកន្លែងពាក្យថា transfer បាទហើយបន្តមកបងប្អូនវាយលេខកូដបាទបន្តមកបងប្អូនជ្រើសរើសកន្លែង AC ដុល្លារ account phone number បងប្អូនចុចកន្លែងហ្នឹងមកបាទហើយបន្តមកបងប្អូនជ្រើសរើសនោះកុំតន់ចិត្តមួយណាដែលបងប្អូនចង់ទៅលុយខ្មែរទៅលុយដុល្លារបាទទៅលុយខ្មែរបន្តមកថ្ងៃនេះបងប្អូនវាលេខទូរស័ព្ទហើយបងប្អូនទៅផ្ទេរទៅជាទឹកប្រាក់នៃ account នៃ AC ដុល្លារតនចិត្តដូចគ្នាណាបងប្អូនវាលេខកន្លែងហ្នឹងមកបាទវាលេខទូរស័ព្ទគេមកបាទបងប្អូនវាលេខកន្លែងហ្នឹងមកបាទជាលេខខ្ញុំចង់វាទៅហើយបន្តមកបងប្អូនដាក់ចំនួនទឹកប្រាក់មកបាទបងប្អូនដាក់ចំនួនទឹកប្រាក់មកហើយខាងក្រោមនេះបងប្អូនចង់ note អ្វីក៏បានដែរបងប្អូនចង់ទិញអីវ៉ាន់ឬក៏បងប្អូនចង់លក្ខណៈសងលុយគេអីគេបងប្អូនអាច note បាននៅកន្លែងហ្នឹងបងប្អូនអាច note បានបាទតមកចុច OK ទៅបាទហើយបន្តមកបងប្អូនពិនិត្យមើលឈ្មោះឲ្យបានត្រឹមត្រូវបាទតែឈ្មោះនោះប្រកាសជាត្រឹមត្រូវមែនអត់ហើយយើងចង់វេទៅហ្នឹងណាបាទបងប្អូនទៅពិនិត្យមើលឈ្មោះហ្នឹងឲ្យបានត្រឹមត្រូវបាទបន្តមកបងប្អូនចុច confirm ទៅបាទអត់មកនេះគឺយើងបានវេទៅស្រេចហើយយើង review មកមើលមកបាទយើងចុចកន្លែងយើង transfer មកដល់យើងវេទៅនេះពិតតែឈ្មោះដែលយើងវេទៅពិតជាត្រឹមត្រូវមែនបាទទៅប្រាក់ចំនួនប៉ុណ្ណាឈ្មោះអ្វីបាទជាចុងក្រោយបាទខ្ញុំសូមបងប្អូនជួយ subscribe និងជួយ like និងជួយ comment លើ channel